សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីលោកជំទាវហ៊ុនស៊ីណាតមានប្រសាសន៍ថាបើកម្ពុជាមិនអោយចូលចតទៀតគ្នាបានសាំងពីណាចាក់ត្រឡប់ទៅវិញមនុស្សលើកប៉ាល់បានស្អីហូមថ្ងៃនេះផងដែរនាវាដឹកអ្នកដំណើរមួយគ្រឿងត្រូវបានកម្ពុជាយល់ព្រមអនុញ្ញាតឲ្យនាវាមួយនេះចូលចតនៅកំពង់ផែរបស់ខ្លួនបើទោះបីជានាវាមួយគ្រឿងនេះបានទទួលការបដិសេធពីសំណាក់ប្រទេសចំនួន5រួចមកហើយប៉ុន្តែដែលធ្វើការបដិសេធមិនឲ្យនាវាដែលមានឈ្មោះថា MS Westerdam នេះចូលចតមានដូចជាប្រទេសថៃជប៉ុនកោះតៃវ៉ាន់កោះកាំនិងហ្វីលីពីនមូលហេតុដែលប្រទេសទាំង5នោះបដិសេធគឺដោយសារតែមានការភ័យខ្លាចថាមានអ្នកដំណើរនៅលើនាវានោះអាចមានកូវីដ-19ប្រភេទថ្មីនេះផងដែរមនុស្សនៅក្នុងនាវាដឹកអ្នកដំណើរចំនួន1455អ្នកនិងអ្នកបម្រើនៅលើនាវា802អ្នកចុះចតនៅកំពង់ផែខេត្តព្រះសីហនុនៅថ្ងៃប្រហ័សទី13ខែកុម្ភៈនេះនាវាដឹកអ្នកដំណើរនេះបានអះអាងថាខ្លួនគ្មានអ្នកដំណើរឈឺទេអ្នកដំណើរដែលជិះលើនាវានេះស្ថិតក្រោមការត្រួតពិនិត្យសុខភាពជាការទៀងទាត់ផងដែរនេះបើតាមប្រតិកម្មរបស់នាវានេះសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍ឆ្លើយតបថាហេតុអ្វីត្រូវសម្រេចអនុញ្ញាតឲ្យនាវានេះចូលចតតើត្រូវឲ្យពួកគេទៅណាបើគេបានបិទអស់ហើយដោយដែលខ្ញុំបាននិយាយហើយថាជំងឺពិតប្រាកដគឺភាពភ័យខ្លាចមិនមែនជាជំងឺកូវីដ-19នោះទេការអនុញ្ញាតឲ្យចូលនេះបង្ហាញពីការលុបបំបាត់នូវជំងឺភ័យខ្លាចដែលកំពុងកើតមានលើពិភពលោកយើងនេះហើយកម្ពុជាគ្មានឡើយការរើសអើងពូជសាសន៍ត្រូវតែចូលរួមសង្គ្រោះក្នុងកិច្ចការមនុស្សធម៌ខណៈពួកគេកំពុងជួបគ្រោះអាសន្នទន្ទឹមនឹងនេះដែរនៅក្នុងគណនី Facebook របស់លោកជំទាវហ៊ុនស៊ីណាតបានបង្ហោះសារថាប្រទេសនឹងដែនកោះ6មិនអោយគ្នាចូលចតពិតជាដាច់ចិត្តខ្លាចជំងឺកូវីដ-19ជំងឺភ័យខ្លាចធ្វើឲ្យបាត់បង់ភាពមនុស្សធម៌សម្បូរទៅដោយភាពអាត្មានិយមបើកម្ពុជាមិនអោយចូលចតទៀតគ្នាបានសាំងពីណាចាក់ត្រឡប់ទៅវិញមនុស្សលើនាវាបានស្អីហូបបើស្បៀងក៏អស់សាំងក៏ចិត្តអស់ទៀតគាំទ្រការសម្រេចចិត្តត្រូវរបស់ថ្នាក់ដឹកនាំកម្ពុជាប្រកបដោយមនុស្សធម៌និងភាពក្លាហានរបស់សម្ដេចដែលមានលើសមនុស្សផងទាំងពួងដោយសារតែភាពក្លាហានសម្រេចចិត្តអ្វីមិនដែលខុសនេះតើបសម្ដេចលោករោគសន្តិភាពជួនជាតិបានសង្ឃឹមថ្ងៃក្រោយទេសចរកម្ពុជាបានល្អមកវិញសូមជូនពរដល់បងប្អូនកូនក្មួយទាំងអស់នៅលើកប៉ាល់សូមជួបតែសេចក្តីសុខសុខភាពល្អគ្រប់គ្រប់គ្នា